បើបងប្អូនចង់បានវីដេអូតម្រុយឆ្នោតពីខ្ញុំថ្មីថ្មីរាល់ថ្ងៃសូមបងប្អូនចុច Subscribe បន្ទាប់មកទៀតដាក់សញ្ញាកណ្ដឹងយកពាក្យ All ខាងលើបន្ទាប់មកទៀតចុច Like ម្នាក់មួយដើម្បីទទួលបានវីដេអូតម្រុយឆ្នោតថ្មីថ្មីពីខ្ញុំបាទរាល់ថ្ងៃខ្ញុំអនុញ្ញាតគោរពនិងជម្រាបសួរទៅដល់បងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ដែលបងប្អូនតែងតែនិយមតាមដាននិងគាំទ្ររាល់ការឲ្យតម្រុយឆ្នោតវៀតណាមឆុតៗពី Channel តម្រុយអវងថ្ងៃនេះគឺថ្ងៃទី21ខែ6ឆ្នាំ2021ដែលថ្ងៃហ្នឹងគឺអវងយើងខ្ញុំបានមកវិភាគគុណគូនៅលេខតម្រុយពិសេសសម្រាប់ចែកជូនបងប្អូនយកទៅធ្វើការចាក់ផ្សងសំណាងដោយហ្វ្រីដោយអត់គិតថ្លៃបន្តទៀតហើយចំពោះតម្រុយនៅក្នុងថ្ងៃហ្នឹងគឺបងប្អូនអាចយកទៅផ្សងសំណាងបាន2ពេលគឺពេលល្ងាចម៉ោង 4:30 នាទីហើយនិងពេលយប់ម៉ោង 6:30 នាទីចំពោះតម្រុយនឹងដែរគឺអាបងយើងខ្ញុំចែកជូនបងប្អូនដោយហ្វ្រីគឺអត់មានយកលុយទេដូច្នេះសម្រាប់បងប្អូនដែលពេញចិត្តគឺបងប្អូនអាចជ្រើសរើសយកទៅលេងបានដោយឥតគិតថ្លៃតែម្ដងអញ្ចឹងហើយចំពោះបងប្អូនទាំងអស់គ្នាដែលចង់ទទួលបានរកការឲ្យលេខតម្រុយថ្មីថ្មីពីអាបងយើងខ្ញុំរាល់ថ្ងៃសូមបងប្អូនចុច Subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានរកការឲ្យតម្រុយថ្មីថ្មីពីអាបងយើងខ្ញុំរាល់ថ្ងៃបាទអញ្ចឹងបងប្អូនទាំងអស់គ្នាដើម្បីកុំឲ្យខាត់ពេលយូរសូមយកប៊ិចហើយនឹងសុភៅដើម្បីមកកត់តម្រុយជាមួយអាវងយើងខ្ញុំនៅក្នុងពេលនេះតែម្ដងតើអាវងស្នោតចាញ់អី81លេខតម្រុយដែលល្អនៅខ្ទង់ទី1គឺមានលេខ81បើសិនជាបងប្អូនពុកម៉ែប្រិមិត្តពេញចិត្តបងប្អូនអាចយកទៅផ្សងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី2ជាបន្តទៀតអាវងឆ្នោតចាញ់អី83លេខដែលល្អនៅខ្ទង់ទី2គឺមានលេខ83បើសិនជាបងប្អូនប្រិមិត្តពេញចិត្តបងប្អូនអាចជ្រើសរើសយកទៅចាក់ផ្សងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី3ជាបន្តទៀតអាវងឆ្នោតចាញ់អី76ហើយលេខដែលល្អនៅខ្ទង់ទី3គឺមានលេខ76បើសិនជាបងប្អូនពុកម៉ែប្រិមិត្តដែលពេញចិត្តគឺបងប្អូនអាចជ្រើសរើសយកទៅផ្សងសំណាងបានអញ្ចឹងចំពោះតម្រុយអាវងយើងខ្ញុំគឺមាន3តម្រុយហ្នឹងជាលេខឆុតឆុតល្អសម្រាប់តែជូនបងប្អូនយកទៅលេងដោយហ្វ្រីឥតគិតថ្លៃដូច្នេះខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាខ្ញុំបាទសូមជូនពរបងប្អូនប្រិមិត្តហេងហេងជូនពរបងប្អូនផ្សងសំណាងត្រូវបានច្រើនច្រើនខ្ញុំសូមជម្រាបលាបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងជួបជាមួយនឹងការឲ្យតម្រុយឆ្នោតវៀតណាមឆុតឆុតជាមួយខ្ញុំនៅក្នុងថ្ងៃស្អែកជាបន្តទៀត